ក់ឆ្វេងឆ្វេងស្ដាំ ជិះម៉ូតូប្រាប់គ្នា ខ្វាក់លឹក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 លោកប្រុសជើងបែកគ្នាទៅ អត់ទេខ្វិនឯងមានរឿងអីមែន ព្រោះអីវាខ្លាចអ្នកស្រីទី1ចាក់លេគូ ជុំមីខ្វាក់ហែងនិយាយច្រើនណាស់ យ៉ាងណាឆាប់យើងនឹងខ្វាន់ទៅឲ្យ27ភ្លាមទៅ ចាអ្នកស្រីអ្នកខ្វាន់ថ្ងៃហេលួចមាសរបស់អ្នកនាងយើងផងហ៎ ឲ្យអញធំបានវាយវិញឡើ អូយច្រំតិចទៅខ្វាន់ចាំអញទុកនំឲ្យមកកណាត់ ហើយមីខ្វាក់មីខ្វាក់ដើរលឿនលឿនតិចមក អីលឿនលឿននេះប្រកាច់យកស្អីហែងដឹងថាអញខ្វាក់ដែរតែចំខ្វាន់នេះខ្វាន់នេះណាខែខ្វាន់ មកមុនតិចមក អឺ អើ អឺអឺហួយហៅអញមកធ្វើអី ហើយមីខ្វាក់អញអបសក់ អេបើហែងអបសុកយើងហែងមិនទៅរត់លេងទៅ នឹងនិយាយជន់មកផ្លោត្បកខែជើងអាននឹងវាខ្វាន់ណា នេះខ្វិន ហៅ នេះរត់ អើ លេង អញភ្លេចហួយហៅអញមកធ្វើអី ហ្វាក់អេខ្វាក់តោះលេងបៀពីណា មើលមើលមើលអីណាក្បាលវាហ្នឹងអញខ្វាក់អញ្ចឹងអញមើលស្លាកមាឃើញអញ ហើយហើយចេះទៅវាយវាយទៅណា អូយអត់ទេខ្វាន់អញខ្លាចអ្នកស្រីទី1ដឹងណា វាខ្វាក់ហើយភ័យម៉ែអ្នកស្រីទី2នៅហ្នឹងណា នេះខ្វាន់ថ្ងៃថាម៉េចម៉ាញ់ អូអ្នកស្រីខ្ញុំបាននិយាយអ្នកស្រី អមជឿវាអ្នកស្រីមិនគឺនិយាយដើមអ្នកស្រីឯង នេះខ្វាក់ហើយជីវិតជីវិតដែរ ហើយពួកអ្នកឯងបញ្ជុំក្បាលគ្នាថាអីហា លេមៀវ ពួកនេះពេលក្បាលឯងឆាប់ទៅរើអីឲ្យអ្នកនាងយើងឆៃបន្តិច អ្នកខ្លះហើយនាងឯងមិនតើ តែយើងចង់ប្រើអ្នកឯង ចាចាអ្នកស្រីទៅអ្នកខ្វាក់តោះខ្វាក់ឆ្វេងឆ្វេង អាប់ដេតលឿនណាស់ ខ្វាក់លឹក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  អូយមិនប្រាប់អញឲ្យច្បាស់ទេ អញប្រាប់នឹងឯងហើយតែនឹងឯងវាមិនឡើង អូយមិនប្រាប់អញឲ្យច្បាស់មកទេអូយអីណាអីណាអូយ ទៅណាឆ្វេងឆ្វេង ដើរលុក អូយប្រាប់ឲ្យនេះអញកលុកកលុកដល់លេនេះ ហើយមីខ្វាក់អេអញចង់ស្នាក់ថ្លើមនេះ អូយឲ្យអញធ្វើម៉េចបើអញមើលមិនឃើញអញពឹងលើនឹងឯងនោះឯងតណា ឆ្វេង ស្ដាំស្ដាំ ឆ្វេង អូយវិលក្បោកអញមកហើយនេះ អើមីខ្វាក់ជើមីខ្វាក់ឆាប់ អូថៃនឹងឯង មីបយល់លោកប្រោហ ហើយវាថៃនឹងឯងបាទលោកប្រុសហ៎ អញមានរឿងនិយាយជាមួយគាត់បន្តិច ខ្វិនឯងមានរឿងអីមែនទេឆាប់និយាយមក លោកប្រុសខ្ញុំចង់និយាយទេ អូយមីខ្វាក់អើយនឹងឯងចាំការទៀតមិននិយាយទៅអ្នកស្រីចាញ់ស៊ីខ្ញុំ មែនទេខ្វិនឆាប់និយាយមក លោកប្រុសជើងបែកគ្នាទៅ អត់ទេខ្វិនឯងមានរឿងអីមែន ខ្ញុំមិនអាចនៅតែលោកប្រុសបានទៀតទេ ខ្វាន់ណាស់ខ្វាន់ប្រាប់លោកប្រុសទៅអញក៏នៅនឹងកើតដែរ ហេតុអីបានពួកនាងនៅជាមួយយើងមិនកើតហ៎ លោកប្រុសលោកប្រុសនាងខ្វាន់ណាស់វាគិតរួចហើយនៅជាមួយលោកប្រុសមិនកើតទេព្រោះអីវាខ្លាចអ្នកស្រីទី1ចាក់លេគូ ជុំមីខ្វាក់ហែងនិយាយច្រើនណាស់ នេះខ្នានឹងឯងធ្វើតាមអ្វីដែលយើងប្រាប់ឲ្យទៅនៅ ចាអ្នកស្រីខ្ញុំធ្វើរួចរាល់ហើយ នឹងខ្វាន់នឹងឯងថ្ងៃនេះហាមិនរួចខ្លួនទេជាងគ្រាន់តែប្រើនឹងឯងទៅទិញនំប៉ុណ្ណឹងយូរយូរម៉េចហា ទិញឲ្យស៊ីល្អច្រើនទៀត អើចុយណានំយើង នេះវាអ្នកបង អ្នកនាងអ្នកនាងមានរឿងធំហើយ ហើយវាស្អីនឹងឯងហា ខ្សែកដែលអ្នកនាងឲ្យខ្ញុំរើកឥឡូវវាបានបាត់ហើយអ្នកនាង នេះខ្វាន់នេះខ្វាន់ពួកនឹងឯងជាអ្នកលួចខ្សែករបស់យើងមែន តែខ្ញុំមិនដឹងទេខ្ញុំតង់មកទៅទិញនំម៉ាញ់អ្នកបងសូមសូមមិនខ្វាក់ឯអ្នកលួច មីលោកប្រុសយកអញទៅទិញនំជាមួយវាសោះហ្នឹងណា អ្នកនាងអ្នកនាងខ្ញុំរើខ្សែកអ្នកនាងឃើញហើយនៅក្នុងប្រវត្តិនាងខ្វាន់ទេ នេះខ្វាន់ថាបានឯងខ្លាំងធំម៉េចហ៊ានលួចខ្សែករបស់យើងហា អត់ទេអ្នកបងខ្ញុំមិនបានយកទេ បើឯងមិនបានយកមិនក៏ខ្សែកនេះនៅក្នុងប្រវត្តិរបស់នាងឯង អញមិនដឹង យ៉ាងណាឆាប់យើងនឹងខ្វាន់ទៅឲ្យ27ភ្លាមទៅ ចាអ្នកស្រីអ្នកខ្វាន់ថ្ងៃហេលួចមាសរបស់អ្នកនាងយើងផងហ៎ ឲ្យអញធំបានវាយវិញឡើ អូយច្រំតិចទៅខ្វាន់ចាំអញទុកនំឲ្យមកកណាត់